លើទៀតម៉ាម៉ាកូនងាប់មែនណាកូនចង់ស្ដាប់តំដីកូនចង់អោមិនមានអ្នកណាត្រូវការកូនដូចម៉ែទេតាមពីអត់តាមពីអត់បានតោះតោះ
ោណាហើយនឹងមកមិនបានជាជាងមិនដឹងមិនដឹងព្រៃដែលពីទៅវិញកន្លែងឯងចាំមិនដែលមកសោះតែអត់ត្រូវតែគិតថាទោះបីតែព្រៃនេះជ្រៅប៉ុណ្ណាក៏ដោយចង់ត្រូវតែរត់កាច់ផុតពីដែរគ្រប់ដាប់ដែរស្រីម្នាក់នោះមិនចង់ទេហើយគួរឲ្យខ្លាចដល់មកបានឲ្យចាំបាយបងចាំមកសម្រាប់អីAh!
ំណាចខ្ញុំកំពុងតែនឹងរត់ដើម្បីឲ្យខ្លួនឯងនឹងបងស្រីបានប្រជ្រោះជីវិតហើយអ្វីក៏នៅសុកសុកអ្នកឯងបែរជាបង្ហាញខ្លួនមកធ្វើបាបមកដេញបំបែកឲ្យយើងទឹកពីអ្នកប្រត់អំពីគ្នាយ៉ាងដូចនេះតើពេលនេះបងខ្ញុំយ៉ាងណាទៅហើយនេះអ្នកកំពុងតែដេញត្របាក់បងខ្ញុំធ្វើជាចំណៃមែនទេអត់ទេបងបើបងខ្ញុំកំពុងតែមានគ្រោះថ្នាក់តើអូអង្គរយ៉ាងណាខ្ញុំមិនប្រងបាត់បងបងទាំងបែបនេះនោះទេបងកេរ្តិ៍យ៉ាខ្ញុំទៅរកបងហើយអ្នកកត់មិនតែខ្ញុំមានការហត់នឹងពេលតែខ្ញុំតបប្រមល់ក្នុងអារម្មណ៍របស់ខ្ញុំនេះពេលនេះខ្ញុំរំលែងតែធ្វើដំណើរមកកាន់អ្នកទឹកជ្រោះខាងក្រៅវិមានរបស់ខ្ញុំសំឡឹងមើលរុក្ខជាតិអស់ទាំងឡាយវាពិតជាមានសម្រស់ស្រស់បំព្រងមើលចុះទឹកធ្លាក់ពីអេដលនីកំពូលភ្នំមើលជ្រោះជ្រោះជ្រឹងជ្រលងដៃដងទន្លេដីកេះពីធម្មជាតិគួរឲ្យកយគុណអ្វីម្ល៉េះអោះអញ្ចឹងហើយបាត់ជិះខ្ញុំរំលែងតែកុំមើលកំសាន្តនៅទីនេះអើរួចចុះអណាតើខ្ញុំបាទខ្ញុំអើយអត់រួចចុះយើងធ្វើដំណើរតែពីរនាក់ហេតុអីបានជាធ្វើដំណើរមិនទាន់ខ្ញុំសោះអញ្ចឹងហ៎មិនទាន់រួចចុះរវល់ធ្វើអីឥឡូវទៅជាប់តែពីរនាក់បាត់ជើងតោអូអញ្ចឹងតើបានធ្វើដំណើរមិនទាន់ខ្ញុំនេះហេឥឡូវមានការហត់នេះខ្លាំងណាស់អញ្ចឹងហើយបានជាខ្ញុំតែទៅហៅបងចង់ឯងមកនេះណែព្រោះថាចង់សួរសុកតកម្មករដែលគេកំពុងតែមើលថែដំណាំរបស់ខ្ញុំផងណាបាទរដូវខែនេះគឺជារដូវមួយដែលផ្លែឈើរមែងតែតែមានផ្លែទុំទុំជាច្រើនហើយចង់ដេះផ្លែឈើដើម្បីទៅហូបនៅក្នុងរមៀនរបស់យើងខ្លះណាហ្នឹងហើយចូលដេះខ្លះទៅបានយកផ្ញើអ៊ំប្រុសអ៊ំស្រីអីចឹងទៅណាអញ្ចឹងពួកយើងបានទៅធ្វើដំណាំម្ដងនេះហើយគិតថាសម្លឹងមើលរុក្ខជាតិណាដែលមានផ្លែឈើទុំទុំណាបាទបាទដើម្បីយកក្នុងរបៀបរបស់យើងតែម្ដងណោះបាទតាចុំក្រុមឆាតអឺនេះសិតតាពួកនេះចាំលួចទេនេះចម្លែកអ្វីម្ល៉េះបងខ្ញុំបាទរួចចោះកណ្ដាលចំការមិនបាត់ផ្ដោះមានសុភាពស្ងប់ស្ងាត់ជាទីបំផុតបាទចុះហេតុអីបានជាមនុស្សស្រីម្នាក់នេះមកលងលក់នៅទីនេះឬមួយក៏នាងត្រូវបាត់បង់ជីវិតទីដងមែននេះបើតាមខ្ញុំយល់ទេណាលោកប្រុសយ៉ាងម៉េចក្រាលថ្ងៃត្រង់គឺច្រើនតែខ្មោចលងណាណាខ្មោចលងណាកណ្ដាលថ្ងៃត្រង់ទេអូអត់ដែលលឺសូនចាស់ចាស់និយាយហងចាស់ចាស់និយាយម៉ោង12ហ្នឹងខ្មោចពងចាញ់ហើយអញ្ចឹងណាណាបើតាជាខ្ញុំមើលទៅមិនមែនខ្លោចមកលើមានសភាពអញ្ចឹងទេឯឡូចេះយើងមិនដឹងថានាងបាត់បង់ជីវិតឬមួយក៏នៅរស់ទេឥឡូវខ្ញុំចង់ចឹងចង់ដឹងខ្លាំងណាស់បើសិនជានាងនៅមានជីវិតរស់យើងអាចជួយនាងបានណាហើយបើសិនជានាងត្រូវបាត់បង់ជីវិតយើងត្រូវទៅវិធីដោះស្រាយណែប៉ិនបើខ្មោចលើឲ្យតែសាច់សអញ្ចឹងខ្ញុំក៏ខ្លាចឯឡូចេះខ្ញុំចង់ឲ្យបងចង់ឲ្យសិទ្ធិដង្ហើមរបស់នាងមើលតើនាងបាត់បង់ជីវិតឬមួយក៏នៅរស់ណាប៉ុន្តែបើខ្ញុំចូលអត់មានប្រឡាក់ខ្ញុំទេណាហឹមបើសិនតែខ្ញុំទៅស្ទៀតដង្ហើមអត់មានប្រឡាក់ខ្ញុំទេណាប្រឡាក់ចង់ចង់អីយ៉ាម៉េច
នឹងកំប្រឡាចខ្ញុំខ្ញុំមិនតប្រឡាចបងខ្ញុំអីទេព្រោះថាយើងកំពុងតែរកវិធីដើម្បីជួយសង្គ្រោះសម្រាប់ជីវិតរបស់នាងនៅពេលនេះណាណែខ្ញុំបាទយ៉ាងម៉េចទៅហើយហ៎អញ្ចឹងស្រែកស្រែកស្រែកមកម្លាំងបងខ្ញុំឯងគ្រាន់ទៅស្ទាបដង្ហើមរបស់នាងអីហើយទៅស្ទាបខ្ញុំមិនឲ្យទៅស្រែកណាខ្ញុំមានស្រែកតែខ្ញុំក៏ប្រាប់ថាបងខ្ញុំយ៉ាងម៉េចទៅហើយនាងស្លាប់ឬមួយក៏រស់ណាមិនអត់តាន់ដឹងហងចាំមើលខ្ញុំចូលផ្សារទៀតយ៉ាងម៉េចហើយបងខ្ញុំយ៉ាងម៉េចទៅហើយអញ្ចឹងម៉េចទៅហើយស្រែកឲ្យខ្ញុំម្លឹងម្លឹងខ្ញុំសួរបងឯងអើសួរខ្ញុំឲ្យសួរសួរម្លឹងម្លឹងអើយຕົកខ្ញុំម្ដងតែមើលអើយអត់ដឹងថាឥឡូវលោកប្រុសឲ្យចូលម្ដងនោះកណាថ្ងៃត្រង់ក្ប្លែងអ្វីម្ល៉េះហ៎អីកណាថ្ងៃហ្នឹងហើយណែលោកលោកប្រុសឯងចេះខ្លាចដែរចុះបើចេះដល់ពេលលោកប្រុសឯងប្រឡាចខ្ញុំវិញខ្ញុំខ្លាចអត់ចុះខ្លាចខ្ញុំឯណាអេឥឡូវស្ទាបទៅលោកប្រុសអេមកចាយមកចាយមកចាយអូតាមកັບបតោនាងនៅមានជីវិតរស់ទេនៅវិញបងហៅរបស់នាងនៅដកបន្តិចបន្តិចសូមបញ្ជាក់ថាបើសិនជាយើងជួយសង្គ្រោះនាងតាន់ពេលវេលានាងអាចរស់ណាអញ្ចឹងឥឡូវគិតធ្វើយ៉ាងម៉េចអញ្ចេះឥឡូវគិតមិនគិតតែជួឡានគេអោសទៅហើយឥឡូវចេះមានស្អីគេអោសទៅបើយើងនោះកដាលប្រេងអញ្ចឹងនោះឥឡូវបងខ្ញុំធ្វើម៉េចគួរស្ដាប់ទៅតាមសេចក្តីរបស់ខ្ញុំណាបងឯងគឺជាអ្នកបម្រើខ្ញុំស្ដាប់ណែហើយខ្ញុំបញ្ជាបងឯងអ្វីបងឯងគួរតែធ្វើតាមខ្ញុំបាទឥឡូវចេះយើងត្រូវតែយើងនាងដើម្បីទៅក្នុងវិមានរបស់ខ្ញុំតែម្ដងណាឥឡូវយកធ្វើម៉េចដើម្បីជួយសង្គ្រោះជីវិតរបស់នាងខ្ញុំដឹងតែជួយសង្គ្រោះហើយប៉ុន្តែយកទៅធ្វើម៉េចឥឡូវនេះឯង3នាងទៅក្នុងវិមានរបស់ខ្ញុំឲ្យខ្ញុំនឹង3បាទឥឡូវចេះចាស់ខ្ញុំ3ក៏3ទៅបាទឆាប់ឡើងអឺមកបែលោកបើចេះក៏សាច់ឲ្យសាច់ម៉េចខ្ញុំកំពុងតែមានការងឿឆ្ងល់រួចចោះកូនចៅរបស់ណានាមកដួលសន្លប់តែម្នាក់ឯងមើលចោះអូអញ្ញឹមអញនៅអញ្ញឹមស្រស់ទៀតចាបាច់ឈាមឲ្យឡើងកំមៀមមានតែម្ដងហ្នឹងមុខហ្នឹងអើយហើយបាយមកសន្លប់ណោះហើយឆាប់ទៅសំបីតែសន្លប់ដែរក៏មានទឹកមុខស្រស់ញញឹមប្រំប្រៃដែរមកឆាប់ទៅអើលឿនឡើងមកខ្ញុំអើលឿនអីគេខាន់តា3កកងើបលែងចង់រួចហើយពឹងបងឯងអត់ប្រយោជន៍ជាទីបំផុតមកមកហ្នឹងអញ្ចឹងខ្ញុំមិនបាយមកទេឥឡូវចេះណែខ្ញុំលើកជើងមុនអូវ៉ៃលើកជើងមុនកកលើកជើងមុនម្ដងលើកកមុនម្ដងលើកជើងមុនកាលដល់មានរបស់ខ្ញុំទៅអីចេះធ្វើម៉េចបើខ្ញុំបាទអើលោកអើយអីឡូវទុកខ្ញុំវិញបើសិនជាខ្ញុំពឹងបងឯងប្រហែលគ្មានប្រយោជន៍ទេណែប៉ិនណែលោកប្រុសអញឲ្យខ្ញុំលើកនឹងមើលគីឡូខ្ញុំផងហ៎គីឡូនេះគីឡូចាត់តាអីខ្ញុំមើលគីឡូ40ហ៎ងាប់ហ៎អឺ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 លោកប្រុសអឺងាប់ហើយគេបីស្ទេងរបស់គេនេះឃើញទេអ
្ងៃខែកន្លងផុតមកហើយដែលខ្ញុំឃ្លាតឆ្ងាយអំពីអ្នកមានគុណរបស់ខ្ញុំខ្ញុំមកសិក្សាចំណេះវិជ្ជានៅឯព្រៃភ្នំក្រំថ្មពេលនេះខ្ញុំក៏ត្រូវបញ្ចប់នៃការសិក្សារបស់ខ្ញុំវិញហើយខ្ញុំក៏បានលាលោកគ្រូធ្វើដំណើរទៅជួបអ្នកមានគុណរបស់ខ្ញុំវិញដែរអញ្ចឹងពេលដែលខ្ញុំចូលលាលោកគ្រូឬសួរបងប្អូនលាលោកគ្រូដែរចាំមិនក៏យូរអីម្ល៉េះគួរឆ្ងល់ណាស់ឬមួយក៏គាត់មិនធ្វើដំណើរមកតាមផ្លូវនេះទេអើបងប្អូនបងប្អូនអើយបងប្អូនណៃណាចេះឬសួរតែចាំផងបងប្អូនបើឯងណៃណាមុខទឹកឲ្យលោកគ្រូសិនរបលមួយទឹកឲ្យលោកគ្រូពងដោះសកូអញ្ចឹងឥឡូវអត់មានទួយដោះផេះមិនក៏បងឯងយូរអីម្ល៉េះអាឡៃរៀបចំឲ្យវ៉ែវ៉ាន់ទុកឲ្យលោកគ្រូឥឡូវនេះរៀបចំឲ្យវ៉ែវ៉ាន់ទុកឲ្យលោកគ្រូរួចហើយនៅផ្អៀងផ្អៀងផ្អៀងទឹកឲ្យមកចិត្តផ្អៀងទឹកយ៉ាងម៉េចឲ្យមកចិត្តឲ្យផ្អៀងជ្រោះចាត់ព្រៃព្រោះទុកឲ្យលោកគ្រូអៀងស្អីគេចាប់ត្រីប្រុសឲ្យលោកគ្រូលោកគ្រូឯណាទៅសម្រាប់សត្វត្រីមិនក៏បងឯងថាចាប់ត្រីយកប្រុសឲ្យលោកគ្រូអាប្រុសទុកឲ្យត្រីវាងាប់នឹងពីងទៅអាហ្នឹងតែសាអីហើយគ្រូលើកយកមកអាំងឆាននៅអញ្ចឹងអើបើសិនជាបងឯងមានកំណត់អញ្ចឹងក៏ជាការល្អដែរតែបើសិនជាត្រីនៅរស់លោកគ្រូមិនអាចសម្រាប់សត្វត្រីបានទេណាចាំឲ្យតែនៅពីងយូរយូរតែសាអស់ហ៎វាស្គមមកហើយវាស្គមវាអស់សាច់អញ្ចឹងលោកគ្រូប្រកាសជាយកត្រីនោះយកទៅលេងវិញមិនខានទេបើឯងចាំតែមើលចុះចុះបាទស្គមឯងអត់បានមានអីឆាន់យកណាលោកគ្រូមិនគិតអញ្ចឹងទេបងឯងដឹងស្រាប់ហើយតានៅជាមួយលោកគ្រូលោកគ្រូតែងតែឲ្យយើងរកនេះយកនោះយកមកឲ្យលោកគ្រូមិនមែនសម្រាប់តែសាច់ឬក៏អ្វីដែលសំខាន់សំខាន់ដែលលោកគ្រូឆាន់ទេអញ្ចឹងពេលដែលលាលោកគ្រូមកដល់ទីនេះហើយបងឯងមានក្តៅស្អុះដែរអត់នេះក្តៅធាតុអាកាសប្រែប្រួល
ក្តៅបែកញើសឥឡូវមួយទឹកសិនបាទខ្ញុំជឿថាទីនេះប្រកបជាមានទឹកជ្រោះមិនខានទេអញ្ចឹងណាឥឡូវយើងរកទឹកជ្រោះពេលដែលឃើញទឹកជ្រោះហើយយើងត្រូវងូតទឹកតែបើសិនជាងូតទឹកហើយបានអីផ្លាស់បានអីបងអត់មានអីផ្លាស់ឥឡូវចេះទៅបងឯងបងខ្ញុំម៉េចពេលដែលងូតទឹកបងឯងស្រាតខោបងឯងមកឲ្យខ្ញុំផ្លាស់អាចាំកំពុងហឺតផានចៅខ្លួនអញបងឯងបេះស្លឹកឈើបេះស្លឹកឈើបាត់ទៅបាត់ទៅចំអាស្លឹកឈើមានអតិចអាលវណ្ណៅមិនឡៅប៉ោះអ្នកអាមួប្របាក់អេះណាអាហ្នឹងអេះអត់កើតទេបាឈោឆ្លេញយេណាឥឡូវចេះចែកក្លៅគ្នាបាត់ហាមណាមួយទឹកហាមមិនឲ្យលួចមើលគ្នាទេមួយទឹកហាមមិនឲ្យសើមខ្លួនទេមែនទេកុំឲ្យលួចមើលគ្នាអាណាមួយទឹកទៅលួចមើលវាព្រោះអីអត់មានអីផ្លាស់អញ្ចឹងបងឯងប្រយ័ត្នតែបងឯងរកកន្លែងទឹកឃើញហើយបងឯងអត់ប្រាប់ខ្ញុំខ្ញុំទៅលួចមើលបងឯងងូតទឹកស្អាតហើយហេបងឯងមានលោកគ្នាបលប់មើលបងគេឲ្យតែមិនស្រួលខ្ញុំលួចខោបងឯងយកទៅផ្លាស់មួយទឹកហើយចាំមើលទៅឥឡូវឯងទៅមួយខាងលើបាទខ្ញុំមួយកំពុងអានេះហាមដាច់ណាមិនឲ្យលួចមើលខ្ញុំទេអាបើមានរឿងអីស្រែកហៅខ្ញុំឬទេបាទមួយស្រួលបួលយ៉ាកំពឹសអាកំពើមិនសូវខ្លាយខ្លាយផុតអាកំពឹសកំពើតែមកក្រឹបងាប់ហ្មងបើអាកំពឹសនៅចាប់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 អាសើបបាក់កក់ច្រងមកនេះបែបអត់មាននេះនេះអីទេចូលទៅមុជទឹកអាប្រឡោះទៅនោះបែបបែបជាស្ងាត់ព្រោះថាយើងមកព្រៃអត់អីផ្លាស់ចឹងបានថាគេថាអ្នកទេផ្លាស់ត្រង់អ្នកផ្សារផ្លាស់ត្រង់អ្នកក្រុងផ្លាស់អេអត់ទេអ្នកចំការអ្នកសេផ្លាស់កម៉ាអ្នកចំការផ្លាស់ត្រង់ដល់អ្នកក្រុងផ្លាស់កូនង៉ែតកូនង៉ែតតែមានអីវាលីងណលចូលទៅមួយប្រឡោះនេះសិនខ្លាចតែពួកបោចពាក់តូចអីរោឬឈើហោណាំម៉ែឃើញអូចប់ហើយពងហឺតផានចៅខ្លួនខ្ញុំមកពងបាត់គម្របនឹងទៅឯណាហ្មងចូលលមួយទៀតហេតុអាកាសប្រែប្រួលអបអាមេឲ្យតែថ្ងៃក្តៅដល់ថ្ងៃខ្លាំងដល់ក្តៅឲ្យតែមេអាងាតាំងជាដល់អាមិននេះបែអត់មានណាមកឯងស្ងាត់ទេអត់មានទេចូលព្រះនេះសិនកបោកខ្វោកអត់សំខាន់ណារឿងមួយទឹកស្រាត់ខោខ្វោកតែយើងបាត់ផ្លែចិត្តមានអាណាមើលយើងឃើញតែយើងមើលគេអត់ឃើញគេក៏មើលយើងអត់ឃើញដែរចុំមានមេព្រៃមួយនៅនេះអឺណាងវិញអត់ទាន់បកអន្សមមិញបើបកខ្វោកជាប់ពីឃើញហូរសាច់ជ្រូកបាត់ចិត្តផ្ទះមិនកុំដេខ្លួនជាស្រីគបបីដីផ្ទះនៃសបែងឯងមានកន្លែងអូបែបដាច់ភ្លើងគេក្តៅគេមកដេកបែបមកទឹកយកសិនជា
បើកំណត់ទីខូចដេកមែនដេកល្អទេដេកលោកមើលព្រោះព្រោះពុជទឹកឯងចង់ស្ទង់នីវ៉ូមើលអាណាសីធនភាពប៉ុន្មានប៉ុន្មានណានេះប៉ុន្តែពេលអត់អង្គុយពីយប់មកដេកចាំមើលគេដេកលក់ប្រហើយគេគ្រាំមកមួយលក់លួនឯងបាត់អោណាអត់មកណាបាច់ហើយបាយមួយទឹកឯងនៅសាច់ខ្លែមនេះហឺសាច់ខ្លែមអោណាមួយមួយហើយនៅចាំបងឲ្យមួយហើយទៅទៅមួយថ្ងៃប្រកាច់ធ្វើអីអូខ្ញុំមិនតាន់ហ៊ានមួយចាំមើលបងឲ្យមួយមុនសិនណោះមើលណោះស្អីគេមុខញ៉ាមើលបាច់ខ្ញុំតែមួយផ្លែបងឯងមានកំណត់អាក្រក់យកនាងមកដេកនៅក្នុងព្រៃអញ្ចឹងអឺអីតាខ្ញុំនឹងមើលប្រោចចិត្តងាយដល់ថ្នាក់ហ្នឹងมันគួរណាបងឯងក្បត់អញ្ចឹងសោះដេញឲ្យខ្ញុំទៅមួយទឹកខាងនោះបងឯងនៅខាងនេះបងឯងមានគ្នាញ៉ែណាត់គេមកដេញចាំអាអញ្ចឹងបើហាមអញអត់ឲ្យលោកមើលអូយបើសិនជាខ្ញុំណាត់ឲ្យដេញចាំខ្ញុំមកជួបនាងដល់ខ្លួនឯងហើយតែបងឯងមកជួបនាងហ៎ក៏មិនរួចឲ្យមួយខាងនោះណាខ្ញុំទៅខាងនោះហើយបងឯងដេញឲ្យខ្ញុំទៅខាងនោះបងឯងឲ្យនាងមកដេញចាំបងឯងហេតុបងឯងមិនប្រាប់ខ្ញុំបើខ្ញុំទៅខាងនោះវិញអូនឯងមកចំគូដៅបាត់ហើយមិញនោះណែហូចអត់ទេខ្ញុំអត់ដឹងទេស្គាល់អត់មិនដែរស្គាល់នាងទេយើងធ្វើដំណើរមកជាមួយគ្នាបងឯងដឹងហើយចាអេមែនទេថាខ្ញុំអត់ដែរស្គាល់នាងទេឥឡូវដាស់បើអូនឯងអត់ស្គាល់នាងដាស់នាងសួរមើលខ្លួនជាស្រីហេតុអីមកនេះកដាប្រៃតឯងគួរចម្លែកមែននេះអាអញ្ចឹងបងឯងចាំមើលណាខ្ញុំចូលទៅដាស់សិនដាស់ចូលបួលដាស់យ៉ាគេធាក់ងាប់កុំទៅចិត្តពេកគូញីធាក់ម្ដងជើងពីរកុំកេះជើងកេះជើងធាក់អីកេះគូកេះគូទៅកេះគូទៅវិញវិញទៅវិញវិញកេះអាមកយ៉ាងដូចនោះអូនឯងដាស់មិញកេះគូតែកេះជើងចុកកេះជើងអើកេះជើងអាជើងនាំខ្លួនរត់អញឲ្យផ្ទះគូតែវាសាំងផ្ទះគូមិនខ្លួនគេជាស្រីខ្ញុំមិនហ៊ានផ្ទះគូគេអាផ្ទះផ្សាំងអត់ហ៊ានទេខ្ញុំកេះពេលដែលនាងក្រោកឡើងឃើញខ្ញុំចង្អុលមកខ្ញុំចេះចង្អុលមកទៀតចង្អុលមកហើយរត់ប្រាច់អញឲ្យផ្ទះគូតអត់ផ្ទះទេទៅកេះជើងដល់អាជើងហ្នឹងលឿនអត់ទេឥឡូវធ្វើយ៉ាងម៉េចឥឡូវណៃដេញពីក្រោយបងស្ទាក់ពីមុខអញ្ចឹងហេចាំមើលនាងមូលហេតុអីក៏ឃើញយើងហើយរត់ចង់ដឹងមើលថានាងជាអ្នកណាមកទីនេះធ្វើអីអត់ទេនាងដឹងអីស្រីអីមិញថាខ្ញុំដឹងហើយថានាងមកពីណាអាហ្នឹងមកណាឃើញរីហ្នឹងឥឡូវបងទៅស្ទាក់មុខខ្ញុំដេញពីក្រោយអាដេញចូលទេអត់ឃើញទេចូលហើយចូលហើយចូលហើយភ្លួចអ
ចូលនឹងភ្លុចបាត់ឈឹងឯចូលរុនវិញមកចូលរុនមកថារាក់អាមុំអាចនោមចូលទៅវាក្តៅក្តៅចេញហើយប៉ុន្តែនោមឯដាក់ទៅយោទឹកចិត្តមាត់រុនវិញចេញប្រេះចាប់យោទឹកឯជាប់តបវាទាញចូលរុនវិញងាប់បរយងាប់បរយអបអាអ្នកពួននោះអត់ប្រាប់អ្នករោស្អប់អីស្អប់ចៅនេះយ៉ាងណែស្អប់បំផុតអាលួចអត់ប្រាប់ឲ្យដឹងស្អប់អូអត់អាមើលខាវអត់ចូលក្នុងព្រៃអាចូលលុកក្នុងណាអូនឯងមើលខាវបើបាញ់ចូលក្នុងព្រៃនឹងបាត់យូបាត់យូសង់ទៀនអញមកព្រឹកហងវើយចូលមកក្នុងព្រៃធំផ្លាន់លឿនព្រៃលាន់នេះលាន់ផោមក៏ខ្ញុំមកមានផោមទេលំផោមមកណាគេហើយខ្ញុំភ័យប៉ុណ្ណឹងសក់បាត់ហើយអត់មកផ្លួយបែបឡើងចង់ឈើអូនឯងចាំមើលលើអញឡើងក្រុងបាទបើធ្លាក់ក្ដុកមកជន់កជាប់ឃើញអត់ឃើញអត់ចេញមកលោះណាមកហ៊ានបើហឺនពូយើងនឹងសំពងក្បាលស្គាល់ពូយើងទេពូនេះគឺពូថៅពូថៅខ្ញុំធំមកចិត្តខ្ញុំព្រាមសួរសួរមើលមកចិត្តខ្ញុំព្រាមមកនាងឯងជាអ្នកណាហេតុអីនាងឯងមកដេកនៅកណ្ដាលព្រៃយ៉ាងនេះឬមួយក៏នាងឯងជាចោរពេលយប់នាងឯងដើរលួចទ្រព្យរបស់គេហើយពេលថ្ងៃអស់កម្លាំងមែនមែនដេកចឹងចោរទេដល់ដល់ថ្ងៃបងនាងគីអត់លុយមកដេកព្រៃមកបងឯងចិត្តអាយឯងឡើយឆ្លើយប្រាប់ខ្ញុំតាមត្រង់មកនាងឯងមកពីណាហើយនាងឯងឈ្មោះអីមិនក៏មិនឆ្លើយអីគេអត់ដីហ៎មកគេទេគេអត់ដីហ៎សួរតែគេអេសគូដាក់បាយសួរម្ដងមើលសួរណែអត់ឮសូរខ្ញុំហៅទេអីហេនាងសួរគេអត់ឆ្លើយមកគេមើលមុខឯងដែរវិញខ្ញុំសួរនាងមិនឆ្លើយទេឥឡូវបងឯងសួរម្ដងមើលអត់ទៅបងសួរវិញនាងជាស្រីស្មារតីតិចភ័យច្រើនទៅសួរសំឡុតចឹងមេញាគេឆ្លើយយើងទៅបៀមតែល្ងងមកអឺម៉េចអើឃើញហ៎មនុស្សគេមានប្រជាប្រិយភាពចឹងហ៎អើបាទបាទណែអត់ដាច់ទេក៏មើលមុខមកហ្មងអឺត
ើមូលហេតុអីបាននាងតូចមកដេកដាភ័យតែឯងផ្ទះសបែងមិនក៏មិននៅជួយធ្វើការម៉ែឪនៅឯគេអាឋានក៏ដេកព្រៃយ៉ាងទី1វាអត់ល្អទេយើងជាស្រីមូសខាំមូសខាំអាចកើតទៅគ្រុនឈាមគ្រុនពវៀនគ្រុនចាញ់លាក់លាក់និងលាក់អឺដល់បានទេអូកោអាយខំយីសិតភាសាអង់គ្លេសចាប់ចេញមកភាសាកោអាគាត់មកគេនិយាយអូគេអាបាយបាយអូបាយបាយបញ្ញាអង់គ្លេសបញ្ញាអង់គ្លេសម៉ាស្ទ័រកោនិយាយទៅម៉ាស្ទ័រកោអាបាយបាយបាយបាទផ្ទះនៅណាបាទបាទផ្ទះដេកនៅណាផ្ទះដេកអេអូអេអូអេអេនៅណាអឺអូអូអូខេគេថាអូខេអឺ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 អេអញសួររាប់តែមកខ្វេះណែអញអើយអូគេឲ្យមើលដៃឲ្យមើលដៃគេគេចង្អុលប្រាប់អើបែបែអូឡូអូប្រៅណឹងអឺអឺចាំវត្តខាងក្នុងអើម៉ាអូចាំពលិយុនហាអូផ្ទះគេនៅណោអាតាតាមីអត់ចេះសួរអើបែបែម៉ែបែបែម៉ែអ៊ំអើម៉ែអ៊ំអើម៉ែម៉ែអើអ៊ំអ៊ំអ៊ំតកាច់អើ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 ម៉ែអ៊ំនោះម៉ែនេះអ៊ំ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 បុកម៉ែអូអូមកហើយឈៀលគៀលឯងបាស់ជើងអឺអឺអូមកញ៉ាំទៀតញ៉ាំញ៉ាំអើវ៉ាអូដឹងថាម៉េចទេអាអូអូមកម៉ែលេចផោមស្អុយផោមទៅបាត់មកម៉ែនឹងអ៊ូវាយងាប់បាត់ហើយឡាប់បាត់ហើយបាត់មកអាល់កូហ្វោកនេះបងអូនបងប្អូនម៉ែអ្នកបងប្អូនអូម៉ែម៉ែកូននឹងម៉ែអ្នកអូ4អ្នក4អ្នក4អ្នកទៅធ្វើចេះ2ដងបបបបបបបអូពីពីអឺពីសៃសៃម៉ានផោះម៉ានអឺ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 សៃពីផោះពីអឺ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 បែបអូនេះស្អាតពុតឈឺនោមពីរដងហើយបែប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 
ឃើញហើយឃើញអឺអឺពីរដងទៀតអឺអឺអឺអូស្រីពីរនេះអើចាំអញសួរលេងមានកោអញសួរមែនតើហ្នឹងហើយចាអឺសួរសួរតាមមើលបែបហាច់កោកោល្បិចហាច់ណោះដែរកោសុបនិមិត្តមើលសារីសួរសួររោនីតិវិធីមិនឲ្យនាងឆ្លើយមើលអេនាងអេបែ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 បុកបែបែបុកម៉េបែបែបែអឺទៅចែបែបែទេមកចិត្តខ្ញុំនេះអេបែបែលេតលេតបែបែលេតលេតអឺបាក់អូនាងឈ្មោះអីវ៉ាវ៉ាវ៉ាវវ៉ាវអូស្វាជិះម៉ូតូវ៉ាវនាងឈ្មោះអីវ៉ាវ៉ាវ៉ាវវ៉ាវអាយថាមែនម៉ាម៉ាវហ្នឹងម៉ាម៉ាវនាងឈ្មោះអីធីចំអាយថាមែនមែនកាប៉ិតទៅនាងឯងចេះនិយាយទេនាងឯងមិនមែនជាមនុស្សកោអីណាហេតុអីក៏នាងឯងហ៊ានបោកប្រាស់ពួកខ្ញុំបោកឲ្យពុះបោកដល់អាលឹកទុំឡើយប្រាំហេតុអីក៏នាងបោកយើងឲ្យយើងនិយាយភាសាកោអញតឹងទ្រូងចង់ខ្ទុះមេជើងងាប់មូលហេតុអីបានមកដេកកដាព្រៃហើយខ្លៃខ្លួនធ្វើមនុស្សកខ្ញុំមិនមានចេតនាកុហកបោកប្រាស់នោះទេប៉ុន្តែខ្ញុំកំពុងតែរត់គេចអំពីម្ដាយចុងរបស់ខ្ញុំដែលគាត់មានចិត្តខ្មៅចិត្តអាក្រក់ចង់សម្លាប់ខ្ញុំម្ដាយចុងចិត្តខ្មៅចាតាមសម្លាប់កូនតាមសម្លាប់កូនម្ដាយគួរតែផ្ដល់នៅភាពកក់ក្ដៅទៅចិត្តជុំដល់កូនចាមិនថាកូនចុងកូនគុលកូនកដាលចាអីមានកូនគុលណាអាកូននៅគុលមានកូនចង់ខ្ញុំកូនចង់អាចង់មកនៅចង់ចាហើយអីក៏តាមសម្លាប់គាត់ចង់បានទ្រព្យសម្បត្តិរបស់ពុកខ្ញុំទាំងអស់ខ្លាចខ្ញុំដណ្ដើមទៅបានជាគាត់ចង់សម្លាប់បំបាត់មកតែម្ដងគាត់ចង់បានទ្រព្យមិនមែនມັນទៅផ្សារឈូកវ៉ាទិញទ្រព្យពុតញោមក្ដោគោឲ្យគាត់ទៅទ្រព្យនឹងគឺជាបន្លែក៏ប៉ុន្តែទ្រព្យសម្បត្តិមានមាសប្រាក់មានលុយកាក់របស់ពុកខ្ញុំទាំងអស់មកឲ្យគាត់ទៅអស់ស្អីទៅធ្វើអីយកមាសពេជ្រអត់ទេចង់បានបោះពុកខ្ញុំព្រោះថារបស់ពុកខ្ញុំគឺបានមកដោយងាយតែមិនបានន័យថាជីប៉ែហ្នឹងមនុស្សតាហាវខោខៅចិត្តខ្មៅចិត្តខ្មៅដេរឆាណោចាមនុស្សសប៉ែតោសវិញខ្ញុំសប៉ែតោអាហ្នឹងស្អីគេហាអាហ្នឹងស្អីគេនោះសប៉ែតហ្នឹងហ្នឹងហើយហ្នឹងហើយសប៉ែតដូចតាំងតោចាចាចាជីប៉ែហ្នឹងកាចសាហាវមកកាចសាហាវចិត្តអាក្រក់ជាទីបំផុតយកអាពុកគេហើយបំណងសម្រាប់កូនគេចង់បានទ្រព្យសម្បត្តិផ្ទះសម្បែងដីធ្លីយកប្លង់មកអញអត់ទេប្រណណពុកខ្ញុំទាំងអស់នៅទាំងអស់ចានិយាយប៉ែនឹងដំណាមកប្រាប់មកចង់គាត់ផ្ទះផ្ទះគាត់មែនចង់ដឹងនិយាយប៉ែសាហាវនឹងវាកម្រិតណាមើលផ្ទះរបស់ម្ដាយចង់តែចិត្តអាក្រក់ហ្នឹងគឺទៅតាមផ្លូវនោះត្រង់តែម្ដងអាផ្លូវណាផ្លូវផ្លូវហ្នឹងត្រង់អានេះគឺទំធ្វើលបងឲ្យទៅមិនរួចទៅរួចព្រោះថាផ្ទះរបស់គាត់មកទៅតាមផ្លូវនឹងត្រង់គឺបុកចំតែម្ដង
ងចំមកចាល្អណាស់ដែលនាងបានចង្ហុលបង្ហាញចាល្អយើងនឹងទៅអញទៅផ្លូវនេះទួផ្លូវផ្ទះចាំបើដឹងផ្លូវផ្ទះទៅផ្ទះមនុស្សកាយទៅឲ្យងាប់អញសួរសម្រាប់គេចាំចង់ទៅណាតាមការប៉ັດបងធ្វើលេងនេះឥឡូវខ្ញុំទៅផ្ទះហ្នឹងទោះបីខ្ញុំគ្មានសមត្ថភាពទៅសងសឹកជូនគ្នាអត់បានក៏ដោយក៏អញទៅនោមដាក់ពីងទឹកវាដែរចេះតែនិយាយមើលនៅជួយផ្ដល់កម្លាំងចិត្តឲ្យនាងណាខ្ញុំឲ្យនាងផិតនាងភ័យនាងនិយាយអត់ចេញគោបេបើទៀតណាជួយបញ្ចូលសម្លេងឲ្យវាផងណាប្រូណាយើងលីឲ្យប្រូអត់ខ្ញុំសុំទោសណាតើនាងឈ្មោះអីដែរពុទ្ធីជាឈ្មោះរបស់ខ្ញុំនាងឈ្មោះពុទ្ធីចាចំណែកខ្ញុំឈ្មោះមនីច័ន្ទចាពេលដែលខ្ញុំបានស្ដាប់សម្ដីរបស់នាងនាងកំពុងតែនិយាយប្រាប់ប្រាស់អំពីបងស្រីរបស់នាងមែនទេជាការពិតអូណាបាទមិនឃើញបថាវហ៎បាយរស់ស្អីហើយភ្លេចបថាវបាយរស់បថាវបាទបថាវបាទភ្លេចមិនកាន់ដៃសោះណាហើយចុះស្អីគេកាន់ជាប់ដៃហ្នឹងហ្នឹងពីណានៅជាប់ដៃនេះប្រដំឆាមកបិទមិនដៃចុងរបស់ខ្ញុំគាត់ដណ្ដើមចិត្តពុករបស់ខ្ញុំពីម៉ែខ្ញុំម៉ែឈឺចិត្តរហូតដល់ស្លាប់ចំណែកពីមានក្រោយពេលដែលម៉ែខ្ញុំស្លាប់ឪពុករបស់ខ្ញុំគាត់មិនឲ្យចូលទេខ្ញុំពីអ្នកបងស្រីត្រូវម្ដាយចង់ដេញតាមសម្លាប់ដឹកដៃគ្នារត់ចូលព្រៃតែអកុសលដល់អាក្រក់ជើងគិតតែជួបនឹងសត្វខ្លាកំណាចខ្លាដេញបំបែកខ្ញុំនឹងបងរហូតដល់ពេលនេះអស់រយៈពេលជាច្រើនថ្ងៃហើយខ្ញុំនៅតែតាមរកបងខ្ញុំមិនទាន់ជួបទេពេលនេះខ្ញុំគ្មានទេគ្មានបងស្រីគ្មានម៉ែគ្មានអ្នកណាម្នាក់ដែលគេនឹងអាចជួយយកអាសាខ្ញុំបាននោះទេនាងពុទ្ធីពេលដែលខ្ញុំស្ដាប់អំពីប្រវត្តិរបស់នាងទៅក៏អស់អាណិតណាស់កាលពីដើមឡើយនាងក៏ជាកូនអ្នកមានទ្រព្យសម្បត្តិមួយរូបដែរដោយសារតែឪពុករបស់នាងបោះបង់រូបនាងចោលទៅយកស្រីថ្មីឲ្យស្រីថ្មីធ្វើបាបប្រពន្ធនឹងកូនរហូតដល់ពេលនេះនាងនារីប្រត់ប្រាស់អំពីបងស្រីទៀតនេះចាត់ទុកថាជាសំណាងល្អរបស់នាងហើយដែលខ្ញុំបានជួបនាងនៅទីនេះបើសិនជាខ្ញុំមិនធ្វើដំណើរឆ្លងកាត់នៅទីនេះទេនាងប្រកបជាមានគ្រោះថ្នាក់ដោយសារតែសត្វសាហាវឬក៏គ្រោះថ្នាក់ដោយសារតែមនុស្សខលខូចគេមានបំណងធ្វើបាបនាងមិនខានឥឡូវនេះនាងអត់មានទីកន្លែងស្នាក់អាស្រ័យទៀតទេមកខ្ញុំនិយាយថាខ្ញុំយកនាងទៅនៅជាមួយខ្ញុំនឹកថាយ៉ាងម៉េចដែរបងមនីចាន់ចង់យកខ្ញុំទៅរស់នៅជាមួយមែនទេពិតមែនហើយនេះបងប្រុសកំពុងតែតាំងចិត្តនឹងសង្គ្រោះខ្ញុំព្រោះតែឃើញជីវិតខ្ញុំពេលនេះតែតោខ្ញុំអរគុណដល់ទឹកចិត្តរបស់បងខ្លាំងណាស់មិនតែប៉ុណ្ណោះខ្ញុំមាននិស័យជាមួយនាងណាមាននិស័យជាមួយខ្ញុំខ្ញុំចង់បាននាងធ្វើជាគូរបស់ខ្ញុំចង់បានខ្ញុំធ្វើជាគូរបស់បងពិតមែនហើយតែនាងមិនបាច់គិតអ្វីទាំងអស់ចិត្តទុកខ្ញុំជាក្បួនជួយចម្លងជីវិតរបស់នាងចង់បានតែវាហាក់មិនដូចជាឆ្លងរហូតមិនខានបងបានជួបហើយឯងថ្លៃអើយ
គ្រាន់តែឃើញក៏ដឹងថាបងប្រកបជាមនុស្សដែលមានទ្រព្យសម្បត្តិក៏ជាពុជពងពងត្រកូលអភិជនដឹកពងពូខ្ញុំខ្លាខ្លាចខ្លួនខ្ញុំមិនស័ក្តិសមនឹងអាចគុកក្រងជាមួយនឹងបងខ្ញុំយល់ហើយអំពីសម្ដីរបស់នាងនាងមកមើលរូបខ្ញុំនិងរូបរបស់នាងថាខុសគ្នាដូចជាមេឆានឹងដៃនិយាយអំពីឋានៈយើងខុសគ្នាមែនតែសេចក្តីស្នេហាយើងមិនអាចបែងចែកវណ្ណៈបានទេពាក្យសម្ដីរបស់ខ្ញុំដែលខ្ញុំនិយាយទៅរកនាងទាំងប៉ុន្មានសុទ្ធសឹងតែពាក្យសម្ដីពិតដែលផុសចេញអំពីក្រអៅបេះដូងដ៏បរិសុទ្ធរបស់ខ្ញុំទាំងអស់ខ្ញុំអត់មានចិត្តឯណាធ្វើបាបចិត្តរបស់នាងឲ្យនាងសម្បត្តិភ្នែកតែសោះតែរូបខ្ញុំនោះទេនាងកុំព្រួយបារម្ភអីខ្ញុំបានសន្យាជាមួយនាងថានាងចាត់ទុកខ្ញុំជាក្បូនជួយចម្រើនជីវិតរបស់នាងឲ្យដល់ត្រូវសុភមង្គលទៅនេះបងកំពុងតែយកការស្រឡាញ់មួយនេះតាំងចិត្តនឹងមកជួយសង្គ្រោះជីវិតរបស់ខ្ញុំឲ្យឆ្លងផុតអំពីភាពឯកោដែលខ្ញុំកំពុងតែជួបប្រទះមែនទេពិតមែនហើយខ្ញុំមិនដែលគិតនោះទេបើគ្រប់ម៉ាត់ដែលក្រោះចេញពីអន្តររបស់បងវាសំដៅជាពាក្យពិតខ្ញុំក៏អរគុណអរគុណរកអ្វីដែលព្រៀបតំបបាស្របពេលដែលខ្ញុំគ្មានអ្នកណាម្នាក់គ្មានអ្វីគ្រប់បែបចឹងប៉ុន្តែខ្ញុំបែរជាមានបងដែលអាណិតមេត្តាចំពោះរូបខ្ញុំពេលនេះយើងទាំងពីរអ្នកបានជួបចិត្តគ្នាហើយតែខ្ញុំមិនអោយនាងនោះនៅកណ្ដោចកណ្ដែងនៅកណ្ដោចទ្រូងព្រៃតែម្នាក់ឯងទៀតទេមានន័យថាខ្ញុំយកនាងទៅនៅក្នុងវិមានរបស់ខ្ញុំទៅនៅក្នុងវិមានរបស់បងទៅជួបឪពុករបស់ខ្ញុំខ្ញុំអរគុណណាស់ចាប់តាំងពីថ្ងៃនេះតទៅអត់សុខញ៉ាវិស្តារបស់ហើយនៅបងណាមិនអីទេទៅជាមួយបងណាអូនណាចាម៉ាឡៃណាចារត់ណាស់ជាមួយលោកអ៊ំតែសុបាយចិត្តខ្លាំងណាស់ច្រើនថ្ងៃកន្លងផុតទៅដែលកូនប្រុសរបស់ខ្ញុំទៅបំពេញការសិក្សាមិនដឹងថា
សុខទុក្ខរបស់គេយ៉ាងណានោះទេសំបីតែដំណាក់កំបាត់ស្ងាត់ឈឹងតែម្ដងពិតជាបារម្ភមែនព្រោះថាមានតែកូនប្រុសមួយគត់ដែលជាចំណងដៃនៃអពីពិពីរបស់ខ្ញុំអូមកហើយឯក្មួយល្អណាស់ថ្ងៃនេះតែខ្លួនបាត់ស្អាតស្អាតមែនដែរលោកអង្គពិតប្រាកដមែនហើយស្អាតណាស់ថ្ងៃនេះចង់មកសួរអង្គតើថ្ងៃណាបងមនីចាន់ក៏ត្រឡប់មកវិញក្មួយសួរអ៊ំថាថ្ងៃណាមនីចាន់មកវិញអញ្ចឹងចាអង្គអ៊ំក៏មិនដឹងដែរព្រោះថារាល់ថ្ងៃនេះអ៊ំទន្ទឹងមិនថាពេលថ្ងៃឬក៏យប់នោះទេគឺចាំមើលផ្លូវកូនចិត្តនេះពេលដែលបងមនីចាន់ឯងមកដល់នោះអ៊ំនេះនឹងគិតគូរថ្ងៃរៀបការឯងតែម្ដងណាក្មួយមិនមែនណាអ៊ំប្រសើរប៉ុន្តែណាបងមនីចាន់ក៏ទៅយូរណាស់ខ្ញុំណារងចាំឡើងស្គរអស់ហើយអ៊ំមិនអីសំឡេងដូចជាបងប្រុសរបស់ឯងមនីចាន់ពិតប្រាកដមែនហើយមនីចាន់ក៏មកមែនហើយក្រៃលោកគេមកតែដឹងហ្នឹងមនីចាន់មកលេងចាន់ណាបងណាអូណាបងបងអូនចាបងអូនធ្វើអញ្ចឹងនៅចំពោះមុខពុកមិនខ្មាស់ពុកទេអូយខ្មាស់ថាអនាគតពុកអូនដដែលហ្នឹងអូពុកអើយ៉ាងម៉េចកូនពេលដែលកូនមិននៅពុកសុខសប្បាយធម្មតាទេពុកអើយធម្មតាទេណាកូនឈឺជាវាជាការធម្មតារបស់មនុស្សចាស់ទីចុះចំណាយកូនទៅបំពេញការសិក្សានោះយ៉ាងម៉េចទៅឲ្យកូនប្រុសមិនអីទេពុកពេលដែលខ្ញុំទៅបំពេញការសិក្សារបស់ខ្ញុំនោះការសិក្សារបស់ខ្ញុំពេលនេះបានសម្រេចហើយតែអារម្មណ៍របស់ខ្ញុំគិតដល់ពុកថាពុកមានវ័យចំណាស់ហើយមិនដឹងបានសេចក្តីសុខឬមកមានទុកយ៉ាងណាខ្ញុំមានការព្រួយបារម្ភដូច្នេះហើយបានជាខ្ញុំលាលោកគ្រូស្រុតធម្មតាមកជួបពុកនៅពេលនេះប្រសើរណាកូនចំណាយពុកក៏បារម្ភអំពីកូនដែរព្រោះថាតាំងពីកូនចាក់ចែងពីវាមានតូនគឺគ្មានដំណឹងអ្វីសោះពុកតែបារម្ភចំពោះកូនចិននេះដូចជាកូនបារម្ភចំពោះពុកអញ្ចឹងដែរអូល្អណាស់ឥឡូវនេះឲ្យពុកកូនយើងបានជួបជុំគ្នាវិញហើយពិតមែនហើយពុកអត់នឹងមានរឿងមួយទៀតមានរឿងអីពេលដែលខ្ញុំធ្វើដំណើរមកដល់ពាក់កណ្ដាលផ្លូវខ្ញុំបានជួបនារីម្នាក់នាងកំព្រាឪពុកម្ដាយនារីប្រុសប្រាស់បងប្អូនអញ្ចឹងហើយនាងអត់មានទីកន្លែងស្នាក់អាស្រ័យទេខ្ញុំបានជួបនាងហើយក៏ខ្ញុំមានក្តីមេត្តាចំពោះរូបនាងខ្ញុំយកនាងមកនៅជាមួយយើងចុះឥឡូវនេះពុកអនុញ្ញាតឲ្យនាងនៅក្នុងផ្ទះរបស់យើងដែរឬអត់ទេបានន័យថាកូនបានជួបនាងនៅកណ្ដាលផ្លូវបើសិនជាកូនយកមកហើយពុកក៏ចង់ដឹងដែរថាតើគេម្នាក់នោះមានរូបសម្បត្តិនិងលក្ខណៈចរិតយ៉ាងម៉េចដែរណាមិនអីទេណាបើសិនជាពុកចង់ជួបនាងខ្ញុំទៅហៅនាងមកសិនណាពុកណាទៅហៅមកចុះណាយ៉ាងម៉េចបងមនីចាន់យកស្រីមកធម្មតាទេណាធម្មតាយ៉ាងម៉េចសំក្រំលោកអាចារ្យនាងខ្ញុំឈ្មោះពុទ្ធីឈ្មោះពុទ្ធីឈ្មោះពិរោះសំដីទន់ភ្លន់ពិតជាប្រសើរណាកូនប្រុសរបស់ខ្ញុំបាននិយាយថានាងគ្មានឪពុកគ្មានម្ដាយនោះទេជួបនៅកណ្ដាលផ្លូវអញ្ចឹងដែរណាជាការប៉ុណ្ណាលោកម្ចាស់សូមលោកម្ចាស់សន្តោសដល់នាងខ្ញុំផងទៅជីវិតខ្ញុំអត់មានអ្វីជាក្តីរំពឹងនោះទេគឺបានចិត្តមេត្តារបស់បងសង្គ្រូហើយបងក៏ធ្លាប់និយាយថាលោកម្ចាស់គឺជាមនុស្សដែលមានចិត្តបុណ្យករុណាចំពោះមនុស្សគ្រប់គ្នាដែលតែងតែរងគ្រោះដូច្នេះខ្ញុំជឿជាក់ថាលោកម្ចាស់ប្រកបអាចមេត្តាដល់នាងខ្ញុំមិនខានមិនអីទេណាពុទ្ធិ
តើឪពុកម្ដាយរបស់នាងស្លាប់ឬក៏រស់ដែរបានជាឲ្យនាងនៅកណ្ដាលព្រៃតែម្នាក់ឯងដូច្នេះនោះម៉េចខ្ញុំស្លាប់ហើយម្ដាយស្លាប់ហើយចំណែកឪពុកខ្ញុំគាត់បោះបង់ខ្ញុំចោលមិនក៏អញ្ចឹងធ្វើជាឪពុកគេមិនក៏បោះបង់កូនចោលវាគឺជារឿងមួយដែលបានកាត់ឡើងរួចទៅហើយនៅលោកម្ចាស់ហើយលោកពេលនេះខ្ញុំគ្មាននៅសេសសល់អ្វីទេបើសិនជាលោកម្ចាស់មិនអនុគ្រោះនោះទេជីវិតខ្ញុំក៏មិនដឹងទៅពឹងពាក់ពួកអ្នកអាស្រ័យអ្នកណាបានទៀតដែរមិនអីទេណាសិនដល់នាងខ្ញុំផងបើមកដល់តែនេះទៅហើយនេះពុទ្ធីមិនបាច់ភ័យមិនបាច់ព្រួយអ្វីនោះទេចាត់ទុកថាទីនេះគឺជាផ្ទះរបស់នាងចុះណាបាត់ពេលលោកម្ចាស់ខ្ញុំអរគុណទឹកចិត្តលោកម្ចាស់ប្រសើរខ្ញុំក៏អរគុណចំពោះរូបពុកដែលពុកអនុគ្រោះឲ្យនាងនៅទីនេះដែរមិនអីទេណាព្រះចាស់ព្រោះថាពុទ្ធីម្នាក់នេះគេហាក់បីដូចជាចកដែលអណ្ដែតត្រសែតនៅកណ្ដាលមហាសាគរគ្មានកោះគ្មានប្រៃក៏ប៉ុន្តែពេលដែលកូនឃើញស្រង់ចកមួយតុកមកដាក់ដល់គុកខាញ់យ៉ាងណាមិញដូចជាយើងចាំងដែរណាកូនបាទឥឡូវនេះរឿងរបស់កូនពុកបានដោះស្រាយរួចរាល់អស់ហើយចំណែកពុទ្ធីក៏អាចនៅក្នុងវិមានរបស់យើងសុខសប្បាយដែរនៅឡើយតែរឿងពុកចង់និយាយជាមួយនឹងកូនណាពុកមានរឿងអីចង់និយាយជាមួយខ្ញុំកូនប្រុសពេលដែលកូននៅតូចតូចពុកនឹងពុករបស់ឯងបាននិយាយគ្នាហើយថាពេលដែលពួកឯងធំពេញវិញគឺត្រូវតែផ្សំផ្គុំពួកឯងជាគូអនាគតនឹងគ្នាឥឡូវនេះការសិក្សារបស់ឯងក៏បានចប់សពគ្រប់អស់ដែរដូច្នេះពុកគិតថា3ខែក្រោយពុកនឹងរៀបការឯងជាមួយនឹងចំប៉ាណាពុកនិយាយថាម៉េចបងខ្លាចហើយបងណាតែតែរៀបការជាមួយនឹងម្លាយបានន័យថាឪពុករបស់ខ្ញុំនិងឪពុករបស់នាងបានផ្សំផ្គុំថាយើងទាំងពីរនេះជាគូអនាគតនឹងគ្នាមែនទេមិនមែនទេបងកូនមិនចង់ចង់រៀបការទេពុកមនីចាំម្លៃគេចាំឯងអស់រយៈកាលជាច្រើនឆ្នាំមកហើយហើយចាំណាស់ចាំចាំដល់ស្គាល់ហើយបងនាងចំប៉ាម្ដាយរបស់គេក៏គេបាននិយាយសន្យាជាមួយនឹងពុកដែរហើយពុកក៏បានសន្យាជាមួយនឹងគេដែរដូច្នេះពុកត្រូវតែឲ្យកូនរៀបការក៏ប៉ុន្តែពុកយល់ថាកូនប្រុសរបស់ពុកម្នាក់នេះទៅបំពេញការសិក្សាច្រើនខែច្រើនឆ្នាំកន្លងមកនេះប្រកបជានឿយណាស់ទាំងផ្លូវចិត្តនិងផ្លូវកាយដូច្នេះពុកមិនឲ្យកូនរៀបការក្នុងពេលឆាប់ៗនេះទេណាកូនបានលេចថាកូនមិនអាចរៀបការជាមួយអ្នកណាក្រៅអំពីម្លាយបានមែនទេពុកពិតប្រាកដមែនហើយតែពេលនេះចិត្តរបស់ខ្ញុំមិនទាន់ចង់រៀបការទេហើយបងអូយអូយចាំគេនៅក្នុងផ្ទះនេះចាំឲ្យនៅតែម្លាយតែកូនរៀបការអូយគេបងអស់លេងហើយកូនធ្វើដំណើរមកពីចម្ងាយកូនអស់កម្លាំងណាស់ពុកកបអាននិយាយរឿងអស់ទាំងនេះទៀតអីខ្ញុំទៅសម្រាកហើយពុកមិនអីទេទៅចុះណាទៅចុះកូនលោកអងហើយប្រយ៉ាងម៉េចមិនបងមនីចាំគាត់និយាយអញ្ចឹងម្ល៉េះក្មួយគួរគិតតែគិតថាបងរបស់ឯងគេទៅសិក្សាហើយគេធ្វើដំណើរចូលមកវិញផ្លូវវែងឆ្ងាយគេហត់គេនឿយទើបគេនិយាយយ៉ាងនេះឯខាតស្អែកគេប្រកាសជាដោចិត្តហើយណាអូហេតុយ៉ាងចឹងហើយអងអើកុំតក់ហល់គ
ពេកណាចាអង្គលោកម្ចាស់ពុទ្ធីអញ្ចឹងខ្ញុំអាចសុំអនុញ្ញាតទៅបំពេញការងារតែខ្ញុំអាចបបោះនៅក្នុងវិមាននេះដែរទេលោកម្ចាស់ចុះហេតុអីបានជានាងយល់ខ្ញុំខ្ញុំយ៉ាងម៉េចខ្ញុំអរពេកណាលោកម្ចាស់អូអញ្ចឹងទេមិនអីទេណាពីថ្ងៃនេះតទៅមុខมันបាច់យំទៀតទេដូចខ្ញុំបាននិយាយពីខាងដើមអញ្ចឹងវិមាននេះនាងចាត់ទុកថាជាវិមានរបស់នាងដែរចុះតែចាខ្ញុំយល់ហើយលោកម្ចាស់គឺជាមនុស្សដែលមានសន្តានចិត្តដ៏ល្អសន្តោសមេត្តាចំពោះជីវិតរបស់ខ្ញុំខ្ញុំមិនប្រេកគុណលោកម្ចាស់នោះទេមិនអីទេណាចឹងខ្ញុំនឹងខិតខំបើការងារឲ្យល្អបំផុតតបស្នងគុណដល់លោកម្ចាស់បានមេត្តាដល់ខ្ញុំក្នុងថ្ងៃនេះណាលោកម្ចាស់ប្រសើរខ្ញុំទៅធ្វើការទៅចុះយ៉ាងម៉េចម្ល៉េះលោកអ៊ំមានចាប់អារម្មណ៍អត់ចាប់អារម្មណ៍ពីរឿងអីបងមនីច័ន្ទណាយើងស្រីម្នាក់នឹងមកនេះអូយដើមភ្នែកចុងភ្នែកដាក់គ្នាណាហាក់បីដូចជាច្រណែននន្ទាបន្ថែមតែប៉ុណ្ណោះមិនទាន់នឹងការផងនេះគេហៅថាលក្ខណៈប្រច័ណ្ឌណាក្មួយប្រច័ណ្ឌព្រោះតែស្រឡាញ់ណាអ៊ំមិនអីទេបើសិនជាក្មួយមិនទុកចិត្តនោះមាននេះអនុញ្ញាតឲ្យបើកដៃឲ្យក្មួយនៅក្នុងវិមាននេះទាំងអស់មិនថាកម្មករណានោះទេគឺមានបើកសិទ្ធឲ្យក្មួយជាអ្នកដើរមើលដើរគ្រប់គ្រងទាំងអស់ណាបើសិនជាមានសភាពអ្វីមិនស្រួលនោះឆាប់មកប្រាប់មាចុះណាមាននឹងដោះស្រាយឲ្យភ្លាមអរគុណខ្លាំងណាអ៊ំតាអ៊ំពេលពុករបស់ខ្ញុំនិយាយថាម្ល៉េះហើយនឹងខ្ញុំជិះគូដណ្ដឹងនឹងគ្នានៅថ្ងៃរៀបការពុទ្ធីអូនហើយនាងសម្រក់ទឹកភ្នែកបងឈឺចិត្តណាស់ពេលបងសន្យាជាមួយអូនមិនបានដូចក្តីប្រាថ្នារបស់បងI'm sorry.
ជាពេលនេះឲ្យនាងសម្រក់ទឹកភ្នែកដល់សារតែរូបខ្ញុំទៅវិញពេលនេះខ្ញុំចង់ជួបនាងណាខ្ញុំចង់បញ្ជាក់ការប៉ັດអំពីទឹកចិត្តរបស់ខ្ញុំថាខ្ញុំស្រឡាញ់នាងដោយស្មោះអត់មានអ្នកណាមកចំនួននាងបានទេយកជ្រៅហើយចូលទៅក្នុងបន្ទប់របស់នាងសិនមកមនីចាន់ហេតុអ្វីបានជាគ្រប់យ៉ាងប្រែខ្លាយទៅជាយ៉ាងដូចនេះទៅវិញបងថាមេត្តាបងថាអសូរចំពោះជីវិតរបស់ខ្ញុំព្រោះវាថាស្រឡាញ់មួយម៉ាត់ធ្វើឲ្យអូនតាមមកដល់ទីនេះអូនស្រណោះសំដីស្រើពាក្យពេចឯលើថ្ងៃនេះវាធ្វើឲ្យខ្ញុំឈឺចាប់ជាទីបំផុត